Vivor ហើយពលរដ្ឋថាអ្នកធ្វើចកតាលៃសា5ផ្ទះនៅឃុំខ្ពបស្រុកស្អាងដើរហៅតាមតែចិត្តបងប្អូនជាទីគោរពរាប់អាននៅឃុំខ្ពបនៅពេលថ្មីថ្មីនេះប្រជាពលរដ្ឋមានការធ្វើចកតាលៃសាចំនួន5ផ្ទះប៉ុន្តែបើតាមការរាយការណ៍អំពីសំណាក់ពលរដ្ឋនៅក្បែរក្បែរនោះបានអះអាងថាអ្នកធ្វើចកតាលៃសាទាំងនោះគាត់មិននៅផ្ទះនោះទេគាត់ដើរហើរស្ទើរគ្រប់កន្លែងនៅក្នុងភូមិមិនត្រឹមតែប៉ុណ្ណោះគាត់បានចេញទៅក្រៅថែមទៀតផងនៅក្នុងការបញ្ជាក់នេះសូមអញ្ញាធិបបើខេត្តកណ្ដាលលោកមេតាពិនិត្យមើលចំពោះបញ្ហាដែលពលរដ្ឋមិនគោរពទៅតាមបើការបញ្ជាក់ក៏ដូចជាអនុសាសន៍និងសេចក្តីណែនាំរបស់អញ្ញាធិបពាក់ព័ន្ធនោះប្រជាពលរដ្ឋល្អអដែលសូមមិនបញ្ចេញឈ្មោះបានរាយការណ៍ចូលនៅក្នុងពេកបាទស្នងការដ្ឋានខេត្តកណ្ដាលដែលមានខ្លឹមសារថាបាទលោកស្នងការសូមលោកស្នងការជួយចោះមើលនៅក្នុងភូមិខ្ពបលើឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលនៅផ្សារព្រែកតាជុនបាទមានអ្នកធ្វើចាត់កតាលេសា14ថ្ងៃដើរពេញផ្សារមិនព្រមនៅផ្ទះទេបាទលោកស្នងការចង់ដឹងបន្ថែមអាចចោះទៅស៊ើបមើលបានឬក៏ទៅមណ្ឌលសុខភាពខ្ពបឲ្យបានជួបជាមួយនឹងគ្រូពេទ្យខីសុកឆេងទើបដឹងក្រោយពីទទួលបានព័ត៌មានភ្លាមដោយមានការចងអល់បង្ហាញពីក្រមសារព័ត៌មាននិងប្រតិកម្មរហ័ននៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលលោកអធិការនគរបាលស្រុកស្អាងលោកបានបញ្ជាទៅប៉ុស្តិ៍នគរបាលរដ្ឋបាលខ្ពបឲ្យចោះទៅស្រាវជ្រាវបាទពីករណីខាងលើដែលបងប្អូនប្រជាពលរដ្ឋបានរាយការណ៍មកថាមិនបាននៅផ្ទះនោះនៅក្នុងថ្ងៃទី26ខែមេសាឆ្នាំ2021កងកម្លាំងប៉ោះនគរបាលរដ្ឋបាលខ្ពបសហការជាមួយនឹងក្រមប្រឹក្សាឃុំក៏ដូចជាគ្រូពេទ្យមណ្ឌលសុខភាពឃុំបានចុះទៅធ្វើការអប់រំនិងណែនាំអំពីវិធានការសុខាភិបាល3ការពារ3កុំនិងធ្វើកិច្ចសន្យាចំពោះក្រមគ្រូសាដែលកំពុងតែធ្វើចកតាលិស័កនៅផ្ទះដោយមានតទៅនេះទី1ផ្ទះរបស់ឈ្មោះអេងផានភេទប្រុសអាយុ56ឆ្នាំមានទីលំនៅនៅភូមិឫស្សីស្រុកឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលទី2ឈ្មោះបាទផ្ទះរបស់ឈ្មោះកុយសំណារ៉េតភេទស្រីអាយុ47ឆ្នាំមានទីលំនៅនៅភូមិឫស្សីស្រុកឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលទី3ផ្ទះរបស់ឈ្មោះប៊ូមុកបាទភេទប្រុសអាយុ40ឆ្នាំមានទីលំនៅនៅភូមិខ្ពបបាទលើឃុំខ្ពបបាទស្រុកស្អាងខេត្តកណ្ដាលនិងទី4ផ្ទះរបស់ឈ្មោះផៃថៃបាទភេទប្រុសអាយុ54ឆ្នាំមានទីលំនៅនៅភូមិបឹងខ្ពបបាទឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលនិងទី5ផ្ទះរបស់ឈ្មោះបាទស៊ីមស៊ីនឿនភេទស្រីអាយុ54ឆ្នាំមានទីលំនៅនៅភូមិខ្ពបលើបាទឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលចំពោះប្រជាពលរដ្ឋទាំង5នាក់បាទខាងលើនេះអាញាធរឃុំបានធ្វើការអប់រំកុំឲ្យដើរចេញទៅក្រៅផ្ទះព្រោះខ្លួនកំពុងតែធ្វើចកតាលិសានិងចូលរួមអនុវត្តវិធានការរបស់ក្រសួងសុខាភិបាលផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like